قال الله سبحانه وتعالى في كتابه الكريم: ومن كان مريضا أو على سفر فعدة من أيام أخر يريد الله بكم اليسر ولا يريد بكم العسر. នៅក្នុងអាយាកូរ៉ាននេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ដែលមានន័យថាបុគ្គលណាហើយដែលគាត់មានជំងឺឬក៏គាត់ធ្វើដំណើរនៅក្នុងខែរ៉ាម៉ាឌនគាត់អាចស្រាយពោះបាននៅក្នុងខែរ៉ាម៉ាឌនហ្នឹងប៉ុន្តែមានលក្ខខណ្ឌ فَعِدَّةٌ مِنْ أَيَّامٍ أُخَرَ អល់ឡោះសូឡាប្រាប់ថាអីរອບចំនួនថ្ងៃដែលបានដាច់ហើយបួសសងវិញនៅថ្ងៃផ្សេងអញ្ចឹងការដែលអល់ឡោះសូឡាអនុញ្ញាតឲ្យអ្នកដែលមានជំងឺហើយអ្នកដែលធ្វើដំណើរស្រាយពោះនៅក្នុងខែរ៉ាម៉ាឌនគឺដើម្បីសម្រាលដល់អ្នកអ៊ីស្លាមនៅក្នុងការប្រតិបត្តិក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុផានូតាឡាចឹងបានអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នឹងចឹងអាយ៉ានេះថាយូរីឌុលឡោះប៊ីគុមុលយុសវ៉ាឡាយូរីឌុប៊ីគុមអល់អូសមានថាអល់ឡោះសូឡាចង់ឲ្យពួកអ្នកមានភាពងាយស្រួលអល់ឡោះសូឡាចង់ឲ្យពួកអ្នកមានការលំបាកនោះទេចឹងយោងតាមអាយ៉ានេះគឺមានបញ្ហាមួយគឺការស្រាយបួសសម្រាប់អ្នកដែលមានជំងឺហើយនិងអ្នកដែលធ្វើដំណើរត្រូវការធ្វើដំណើរនៅក្នុងខែរ៉ាម៉ាឌនគឺអ៊ីស្លាមអនុញ្ញាតហើយបញ្ហាមួយទៀតវាពាក់ព័ន្ធនឹងបញ្ហាមួយទៀតពាក់ព័ន្ធនឹងការកបរ៉ាម៉ាឌនគឺការបួសសងនៅក្នុងខែរ៉ាម៉ាឌនចេះសួរថាតើការបួសសងខែរ៉ាម៉ាឌនអ៊ីស្លាមទៀមទាឲ្យបួសសងភ្លាមក្រោយរ៉ាម៉ាឌនឬក៏អនុញ្ញាតឲ្យអ្នកអ៊ីស្លាមដែលដាច់បួសអាចពន្យារពេលបានរហូតដល់មុនរ៉ាម៉ាឌនឆ្នាំថ្មីចូលមកដល់ពាក់ព័ន្ធនឹងបញ្ហានេះគឺអ៊ុលម៉ាអ៊ីស្លាមជាច្រើនក៏បានបញ្ជាក់ប្រាប់ថាជាការល្អប្រសើរសម្រាប់អ្នកអ៊ីស្លាមដែលដាច់បួសនៅក្នុងខែរ៉ាម៉ាឌនគឺគាត់រស់រាននៅក្នុងការកបរ៉ាម៉ាឌនរស់រាននៅក្នុងការបួសសងចំនួនថ្ងៃដែលគាត់បានដាច់នៅក្នុងខែរ៉ាម៉ាឌនហ្នឹងដែលយោងតាមអាយាកូរ៉ាននិងហាឌីសជាច្រើនដែលជំរុញឲ្យអ្នកអ៊ីស្លាមគឺរស់រាននៅក្នុងការធ្វើអាម៉ាត់អ៊ីបាដាព្រោះជាទូទៅយើងជាអ្នកអ៊ីស្លាមគឺយើងមិនដឹងថាតើថ្ងៃស្អែកនឹងមានអ្វីកើតឡើងសម្រាប់យើងបើសិនបើយើងពន្យារពេលបួសខែរ៉ាម៉ាឌនប្រសិនបើបុគ្គលដែលដាច់បួសរ៉ាម៉ាឌនហើយក្រោយរ៉ាម៉ាឌនកន្លងផុតទៅគាត់នៅពន្យាអញ្ចឹងមិនដឹងថាតើថ្ងៃស្អែកគាត់អាចជួបប្រទះនឹងបញ្ហាអីខ្លះហើយអាយុរបស់គាត់អាចរស់នៅដល់ប៉ុន្មានជួនកាលគាត់អាចឈឺជួនកាលគាត់អាចរវល់ជួនកាលគាត់អាចត្រូវការធ្វើដំណើរជួនកាលគាត់អាចមានបញ្ហាដែលមិនអាចបោះសងបានអញ្ចឹងនៅពេលដែលគាត់មានលទ្ធភាពបោះសងក្រោយរ៉ាម៉ាឌនភ្លាមការបោះសងភ្លាមនោះគឺជាការល្អប្រសើរប៉ុន្តែជាបុគ្គលដែលគាត់មិនចង់បោះសងភ្លាមស្រាមអនុញ្ញាតឲ្យគាត់ពន្យាពេលព្រោះថាការបួសសងអ៊ីស្លាមមិនដាក់លក្ខណ្ឌឬក៏មិនដាក់វាយាបថាត្រូវតែបួសក្រោយរ៉ាម៉ាឌនភ្លាមនោះទេមានន័យថាអ្នកអ៊ីស្លាមគឺគាត់អាចពន្យារពេលបានរហូតដល់ខែសាបានមានន័យថារហូតដល់មុនរ៉ាម៉ាឌនឆ្នាំថ្មីចូលមកដល់តែយោងតាមហាឌីសអៃសារ៉ាឌីយ៉ាឡោះអានហាក៏បានបញ្ជាក់ប្រាប់ថាកានយាគូនូអាឡៃយាសោមរ៉ាម៉ាឌនហ្វាម៉ាអស្តតិអានអកឌីយ៉ាហ៊ូអ៊ីឡាហ្វីសាបានអៃសារ៉ាក៏បានបញ្ជាក់ប្រាប់ថាខ្ញុំធ្លាប់ជាពាក់បួសខែរ៉ាម៉ាឌនហើយខ្ញុំមិនមានលទ្ធភាពបោះសងទេរហូតដល់ខែសាបានចូលមកដល់នេះគឺជាហាឌីសសហីនៅក្នុងសហីបូខារីនិងមូស្លីមចឹងអ៊ីប្នុហាជាអស្កាឡានីដែលជាអ្នកអធិប្បាយជាអ្នកបកស្រាយហាឌីសសហីបូខារីម្នាក់នៅក្នុងគិតាបរបស់ហ្វាតហ៊ុលបារីក៏បានបញ្ជាក់ប្រាប់ថាហាឌីសនេះគឺជាមូលដ្ឋានដែលបញ្ជាក់ប្រាប់ថាអ្នកអ៊ីស្លាមគឺអាចពន្យារពេលនៃការបោះសងខែរ៉ាម៉ាឌនបានទោះជាគាត់មានមូលហេតុឬគ្មានមូលហេតុក៏ដោយប៉ុន្តែនៅក្នុងលក្ខខណ្ឌគឺនៅក្នុងឆ្នាំតែមួយនឹងនៅក្នុងឆ្នាំតែមួយនេះមានបញ្ហាមួយទៀតពាក់ព័ន្ធនឹងការបួសសងខែរ៉ាម៉ាឌនដែរសួរថាតើអ៊ីស្លាមដាក់លក្ខខណ្ឌឬក៏ទៀមទាឲ្យអ្នកដែលដាច់បួសខែរ៉ាម៉ាឌនបួសសងបន្តបន្តគ្នាឬក៏អាចបួសដាច់ពីគ្នាមានន័យថាឧទាហរណ៍អ្នកខ្លះដាច់បួស5ថ្ងៃ
តើឥស្លាមទាមទារឲ្យគាត់បួស5ថ្ងៃនឹងបន្តគ្នាឬក៏គាត់អាចបួសថ្ងៃណាក៏បានដែរក្នុងចំណោម5ថ្ងៃនេះក្នុងចំណោម5ថ្ងៃនេះអ៊ីម៉ាមប៊ូខារីរ៉ាមអ៊ុលឡោះក៏បានរីកាប៊ីពីសំដីរបស់អាប់ដុលឡាហ៍ប៊ីនអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូថាឡាបាសអាយហ្វារិកមានន័យថាមិនបញ្ហាទេដែលគាត់បួសដាច់ពីគ្នានេះមានន័យថាណាដល់ដាច់រ៉ាម៉ាឌនមិនវ៉ាជាបឲ្យគាត់បួសសងវិញបន្តគ្នាទេគឺគាត់អាចបួសដាច់ពីគ្នាបានដោយសំអាងលើបន្ទូលរបស់អាឡោះសម្រាប់ប្រាប់ថាហ្វៃដាទុំមានអាយ៉ាមានអូខាត់អាឡោះសម្រាប់ប្រាប់ចំពោះអ្នកដែលដាច់បួសនៅក្នុងខែរ៉ាម៉ាឌនថាឲ្យរាប់ចំនួនថ្ងៃដែលបានដាច់ហើយបួសសងវិញនៅថ្ងៃផ្សេងអាឡោះសម្រាប់បានបញ្ជាក់ប្រាប់ថាត្រូវតែបួសសងជាប់គ្នាអត់ទេគឺសំខាន់បានបួសសងនៅថ្ងៃផ្សេងប៉ុន្តែមិនទៀមទាឲ្យគាត់បួសសងបន្តគ្នាទេអ៊ីប្នុអាប៊ីសៃបាហ៍រ៉ាហ៊ីមុលឡោះនៅក្នុងគិតាបកមុសណ្ណាហ្វអ៊ីប្នុអាប៊ីសៃបាហ៍ក៏បានរីកាពីពាក្យសម្ដីរបស់អានាស់បិនម៉ាលិករ៉ាឌីយ៉ាឡោះអានហ៊ូថាអ៊ីនស៊ីតាហ្វកឌីរ៉ាម៉ាឌានមូតតាប៊ីអ៊ានវ៉អ៊ីនស៊ីតាមូតហ្វារិកានចឹងក៏ថាបើសិនបើអ្នកចង់បួសកដារ៉ាម៉ាឌានបន្តគ្នាអ្នកអាចធ្វើបានហើយប្រសិនបើអ្នកចង់បួសរ៉ាម៉ាឌានសងរ៉ាម៉ាឌានប្រសិនបើអ្នកចង់បួសសងរ៉ាម៉ាឌានដាច់ពីគ្នាគឺអ្នកអាចធ្វើបានអញ្ចឹងត្រង់កន្លែងនេះវាជាប្រាប់ថាអ្នកឥស្លាមដែលដាច់បួសខែរ៉ាម៉ាឌានគឺឥស្លាមមិនទាមទារឲ្យគាត់បួសសងវិញបន្តគ្នាទេគឺអាចបួសដាច់ពីគ្នាបានឧទាហរណ៍អ្នកខ្លះដាច់5ថ្ងៃក៏ដាច់បួសខែនេះមួយថ្ងៃខែក្រោយមួយថ្ងៃសំខាន់ឲ្យគ្រប់5នឹងតាមពេលវេលាដែលសមស្របដែលងាយស្រួលបំផុតសម្រាប់គាត់